ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញជូនពីរបៀបដំឡើងកម្មវិធីពិព័រណ៍ការងារនិងផលិតភាពជាតិអនឡាញលើប្រព័ន្ធ iOS ជាដំបូងយើងចុចលើ App Store ដើម្បីទាញយកកម្មវិធីបន្ទាប់មកសូមបងប្អូនវាយពាក្យ NEA Carry Fair រួចចុច Download ក្រោយពី Download រួចសូមបងប្អូនធ្វើការដំឡើងកម្មវិធីដោយចុចលើប៊ូតុងបើករួចចុចពាក្យថា Allow បន្ទាប់មកសូមបងប្អូនចុចលើប៊ូតុងចុះឈ្មោះអ្នកប្រើប្រាស់បំពេញលេខទូរស័ព្ទពាក្យសម្ងាត់ឈ្មោះជាភាសាខ្មែរឈ្មោះជាភាសាអង់គ្លេសភេទអ៊ីមែលទីកន្លែងបច្ចុប្បន្នជ្រើសរើសរូបភាពរួចចុចចុះឈ្មោះនោះនឹងមានសារផ្ញើទៅកាន់លេខទូរស័ព្ទដែលបងប្អូនបានចុះឈ្មោះវិបញ្ចូលលេខកូដគឺជាការស្រេចក្រោយពីបានដំឡើងកម្មវិធីរួចបងប្អូនអាចប្រើប្រាស់និងចូលរួមទស្សនានៅការតាំងពិព័រណ៍បង្ហាញអំពីឱកាសការងាររបស់ក្រុមហ៊ុនធំៗនៅក្នុងកម្មវិធីពិព័រណ៍ការងារនិងផលិតភាពជាតិអនឡាញបានបើសិនជាបងប្អូនចង់ដាក់ស្វែងរកការងារធ្វើនៅក្រុមហ៊ុនណាមួយបងប្អូនគ្រាន់តែចុចលើឈ្មោះក្រុមហ៊ុនរួចស្វែងរកមុខតំណែងដែលបងប្អូនពេញចិត្តបន្ទាប់មកចុចលើប៊ូតុងដាក់ពាក្យហើយចុចលើប៊ូតុងបង្កើតប្រវត្តិរូបរួចចុចលើប៊ូតុងបន្ថែមថ្មីដែលនៅខាងស្ដាំដៃរួចបំពេញឈ្មោះមុខតំណែងដែលបងប្អូនជ្រើសរើសបំពេញនៅគោលបំណងដែលបងប្អូនចង់ដាក់ពាក្យបំពេញជំនាញដែលបងប្អូនមាននិងសញ្ញាបត្ររួចទាញយក CV របស់បងប្អូនមករក្សាទុកនៅក្នុងកម្មវិធីរួចចុចរក្សាទុកក្រោយពីរក្សាទុក CV នៅក្នុងកម្មវិធីរួចរាល់ហើយបងប្អូនក៏អាចដាក់ពាក្យស្វែងរកការងារធ្វើជាមួយក្រុមហ៊ុនធំៗជាច្រើនបានដោយងាយស្រួលនៅក្នុង App NEA Carry Fair បងប្អូនអាចទស្សនាការតាំងបង្ហាញនៅឱកាសការងាររបស់ក្រុមហ៊ុនធំៗជាច្រើនដែលកំពុងមានតម្រូវការជ្រើសរើសកម្លាំងពលកម្មមិនតែប៉ុណ្ណោះបងប្អូនអាចឆាតសួរព័ត៌មានផ្សេងៗទៅកាន់ក្រុមហ៊ុនដោយផ្ទាល់ហើយបងប្អូនក៏អាចបង្កើតប្រវត្តិរូបសង្ខេប CV លើសពី1ដើម្បីស្វែងរកការងារធ្វើជាពិសេសបងប្អូនក៏អាចទស្សនាការ live ផ្ទាល់ចូលរួមមតិយោបល់ឬសួរសំណួរទៅកាន់វាគ្មិននៅក្នុងកម្មវិធីសិក្ខាសាលានាថ្ងៃពិព័រណ៍ការងារនិងផលិតភាពជាតិ online បានទៀតផង